តាមលោកអ្នកដឹងទេថាព្រះមហាខសាត់ខ្មែរអង្គណាដែលបានយាងបំពេញព្រះរាជទស្សនកិច្ចនៅឯបរទេសឆ្ងាយឆ្ងាយមុនគេបងអស់ចំឡើយព្រះមហាខសាត់ខ្មែរដែលបានយាងទៅបំពេញទស្សនកិច្ចនៅប្រទេសឆ្ងាយឆ្ងាយមុនគេបងអស់នោះគឺព្រះបាទនរោដមដែលព្រះអង្គបានទៅដល់ទីក្រុងហុងកុងទីក្រុងខ្វាងតុងដែលកាលនោះជាដែនដីអាណានិគមរបស់ចក្រភពអង់គ្លេសបន្ទាប់មកទៅដល់ទីក្រុងម៉ាកាវដែលជាដែនដីអាណានិគមរបស់ប៉ូទិកាល់ បន្តពី190ព្រះអង្គបានយាងទៅដល់ទីក្រុងម៉ានីលនៃប្រទេសហ្វីលីពីនបច្ចុប្បន្នប៉ុន្តែការនោះនៅជ័យដែនដីអាណានិគមរបស់ចក្រភពអេស្ប៉ាញទស្សនៈកិច្ចនេះដែរគឺរៀបចំឡើងតាមរយៈពួកអាណានិគមបារាំងហើយចន្លោះពេលនោះគឺចាប់ពីខែកក្ដដាដល់ខែសីហាឆ្នាំ1872